ញបន្ថែមម៉ាស៊ីនចោះស្រោចគូបូតាមានដាក់លក់នៅក្នុងអ្នកងារចំណាយទូទាំងប្រទេសគូបូតាបច្ចុប្បន្នជាកម្មកម្មថ្មីដើម្បីអនាគតចាំលោកលោកស្រីទូជំនាត់ទស្សនិកជននិងទូរទស្សនិកជនទាំងអស់ជាទីគោរពរាប់អានជាបន្តទៅទៀតនេះលោកខ្ញុំសូមជម្រាបជូនអំពីសមាជិករបស់កីឡាករគូពិសេសទី2បង្គោលក្រហមកីឡាករសម្អាតរសជាតិទម្ងន់57គីឡូក្រាមជាកីឡាករមកពីក្លឹបកីឡាប្រដាល់ក្លឹបបកគុណខ្វាយខណ្ឌតូកោបាទទស្សនិកជនទីកីឡាករថងសាម៉ាឡេទម្ងន់57គីឡូក្រាមដូចគ្នាជាកីឡាករមកពីក្លឹបកីឡាប្រដាល់មេគ្រីចមានជ័យបាទទស្សនិកជនជាទីមេត្រីបាទក៏សូមជូននៅប្រវត្តិរូបសង្ខេបបន្ថែមសម្រាប់គូពិសេសទី2បង្គោលក្រហមសម្អាតរសជាតិវ័យ24ឆ្នាំ 1.55 ទម្ងន់57គីឡូក្រាមស្រុកកំណើតភូមិបឹងថ្នាគុំបឹងថ្នាស្រុកបាកាងខេត្តពោធិ៍សាត់បានប្រសាទនៅលើសង្វៀន15ដង12ឈ្នះ2ចាញ់ម្ដងស្មើនឹងផ្លាស់ប្ដូរដៃគូឲ្យសម្លាប់នៅលើសង្វៀន6ដងប្រកួតចុងក្រោយជាមួយអេសារ៉ាត់ឈ្នះដោយពិន្ទុវ័យបង្គំព្រូគឺរបៀបប្រលាក់ប៉តសេនាជាកូនសិស្សរបស់លោកមូនរ៉ាមកពីក្លឹបបាទកុលបិទ្ធគុណខ្មែរខាងទូកកបង្គោលគឺផងសាមឡេបាទវ័យរបស់គេ24ឆ្នាំដូចគ្នា 1.67 ទៅនឹងក៏57ដូចគ្នាដែរសុខកំណើតនៅភូមិសុភីខុំសំពូស្រុករមៀហេតុខេត្តស្វាយរៀងបាត់ប្រសាទនៅលើសង្វៀន31ដង19ឆ្នះ10ចាញ់2ស្មើនិងធ្លាប់ធ្វើដៃគូឲ្យសម្លាប់នៅលើសង្វៀន13ដងបង្គោលចុងក្រោយជាមួយនឹងជោអពៅលទ្ធផលចាញ់សម្លាប់ទឹកទី3ហើយបង្គំគ្រូរបៀបរំលឹកគុណគ្រូជាកូនសិស្សរបស់លោកជ័យនារាមកពីក្លឹបមេរៀមានជ័យបាទបទពិសោធន៍កីឡាករទី2រូបនេះគឺខុសគ្នាយ៉ាងដាលបាទផងសាមលេគឺប្រហែលបានរហូតដល់31បាទ1ដងឯណោះបាទរីឯក្រហមបាទ15លេសម្អាតរសជាតិបាទសម្អាតរសជាតិបាទរសជាតិនេះតែសម្អាតតែសិនរសជាតិនេះមិនមែនរសជាតិអំបិលបហុកទេបាទមែនទេបាទលោតូសាច់នឹងបន្លែតែមិនសោះគាត់គ្នារសជាតិអំបិលបហុកក៏តាមអំបិលបហុកហ្នឹងវាយ៉ាងម៉េចស្អុយអីបាទបហុកស្អុយទេបាទថ្ងៃនេះបាទសម្រាប់ខ្ញុំបាទថ្ងៃនេះឆ្លួរដាក់បហុកលើចង់បាញ់ពងកអីចឹងនេះចង់ដាក់ពងកវាឆាវាឲ្យវាក្រំវាមានស្អុយហ្នឹងបាទវាដាក់ស្អុយកព្រមព្រៀងគូពិសេសទី2ទឹកទី1បាទលោកយុទ្ធសនាការប្រកួតគូពិសេសទី2ទឹកទី1អង្គសាមលីនិមរាជមានជ័យហើយសម្ថារសជាតិមកពីទូទៅពេញផ្លែទូទៅឥឡូវយើងទស្សនាការបាក់ឆាករបស់គេទឹកទី1គូទី2បាទពិសោធន៍គ្រាន់តែជាទូរលេខសំខាន់ទៅហើយជួយសម្ដែងអាទិភាពក្នុងការប្រកួតសម្អាងរសជាតិក្រហមទឹកក្រោយចលោជើងមួយសិនបាទស្ទាបសំគ្រាត្រឹមតែទឹកទី1មិនសូវសក្ដិបន្តត្រូវបំពេញទេបាទធាក់មកជើងស្ដាំយ៉ាងណាក៏ដោយគឺកីឡាដ៏មនុស្សវិន័យសិលធម៌វិន័យថ្លៃធូរជាអត្តពលកតាតរិយាអនុវត្តបានស្របជួនហើយដូច្នេះពួកចាញ់លទ្ធផលទៅជាយ៉ាងណាក៏ដោយមិនថាកីឡាបរទេសកីឡាខ្មែរទេបាទពួកចាញ់ក៏ជាលទ្ធផលពួកឈ្នះក៏ជាលទ្ធផលជួយយ៉ាងម៉េចឲ្យទទួលយកលទ្ធផលជំនះនៅការប្រកួតបាទកុំលើកដៃចាញ់
គេថាមុខស្លៀកដូចកញ្ចក់ប្រហុកដាក់លើដៃជំនះធ្វើញញឹមប្រំប្រៃនោះមិនមែនជាលក្ខណៈចរិតគឺមិនជាលក្ខណៈទេបាទកីឡាករទូជំនះទូចាញ់ក៏ដោយក៏ទទួលយកលទ្ធផលចាំសងសឹកចិត្តគិតគ្នាយូរមិនដឹងហ៎បាទបាទការចាប់ដៃអាណាបន្តទៀតជួនសង្ហាមើលហើយរស់ជាតិមកក្រហមសង្ហារស់ជាតិគេចលើមកប៉ុន្តែខំសាមលើជ្រោជើងបន្តអូជើងបន្តហើយក៏ចូលទៀតបាទស្ទឹកស្ទងគ្នាចិត្តអស់អ្នកក្រាលនេះដែរតែទៅយូរមួយអ្នកខាត់ស្វាយរៀងមកក្រហមខំសាមលើបាទស្វាយរៀងរៀងទៅទីហៃស្វាយបាទចូលគេសសាមលើបាទអាចូលបាទពីណានេះឈ្មោះម្នាក់មកបែបណាណាយកជិះទៅសាមលើបាទសាមលើនេះមកពីស្រាននេះមិនមែនមកពីម៉ាឡេទេបាទមិនមកពីម៉ាឡេទេបាទមកពីម៉ាឡេវាឈ្មោះខាច់តែមកពីម៉ាឡេស៊ីឯងមកបណ្ដាលបាទអោចេញមកបាយទីអញ្ញាកណ្ដាលជួសសំណាងដកសមជាស្រ័យការពួរត្រឹមតែមួយមួយទេចេញយកឱកាសនេះជម្រាបជូនប្រព័ន្ធអ៊ីចឹងទៅបាទតាមឯកសារសាមលើទោះបីជាបបិសាច្រើនជាងគេក៏មិនរំលោភលក្ខន្តិកៈទេបាទអេណនតាមចង្វាក់លេងមើលជួយតជើងរបស់សមារជិបទៅប្រហោទុយយោវត្តតយមួយក៏បន្តែអត់មានត្រូវអីមកវាបាទអត់មានត្រូវអីលីអីក៏ដើរមិនថាកម្មមិនមានវត្តតយតែត្រូវទេបាទវត្តតយតែមានទៅប្រហោទៅមិនបាទតែថាចង្អួតជានិយាយជន់ទេតែថាវាមិនត្រូវបាទឆ្លោទៀតតែគឺមួយចាប់ឥឡូវហើយបងសំតែ32នាទីទៀតទេបាទបានដោយអត់សូវសម្រាប់មួយទូមួយគេមួយឱកាសហ្នឹងអាទិត្យមួយអាចរានតែចាំទៅតែមកបាទរៀបរាប់មកពីប្រព័ន្ធនេះមកដៃដាច់ផ្កាឡើយទៅទី1ហ្នឹងតែគ្រូច្រើនបោះជង្គង់បាទស្លាងរុជាតិជង្គង់ឆ្វេងស្លាងរុជាតិបាទស្លាងរុជាតិតចាប់ជាប់សាមគ្គីរៀបចំទាំងទី1ចាប់ទឹកទី1ទីទឹកទី2បង្គោលក្រហមសមារោជាតិបង្គោលឃាវគឺផងសាមឡេបាទសមារោជាតិគេមកពីខេត្តពោធិ៍សាត់ស្រុកបាកានវឹកហាត់ក្នុងក្លឹបកុលបុត្រជំនីកម្ពុជាខាងទូទុកអរិយមកទូឃាវផងសាមឡេគេមកពីស្រុករមៀសឯខេត្តស្វាយរៀងមកពីក្លឹបលៀបត្រីមានជ័យតែនេះគេបាក់គ្នាគឺយ៉ាងណាដកស្រោមជ័យទេមិនប្រៀបទេបាទប្រកួតក្នុងប្រភេទតំនឹង57គីឡូក្រាមអញ្ញាកដាទទួលជួនតំណាងបបិសាប្រហែលទៅជាគ្រឿងមកកណាត់ទៅបាទកម្ពស់5 10គ្រឿង36ដងប៉ុន្តែព្រោះដៃគូឲ្យសឡាត់នឹងក៏ល្អដូចគ្នាដែរបាទឥឡូវទស្សនាការប្រកួតរបស់អ្នកទី2អាចមើលចង្គង់មកម៉ាឡេចង្គង់ម៉ាឡេចង្គង់របស់រស់ជាតិបាទថារស់ជាតិរស់ជាតិឲ្យម៉ាឡេម៉ាឡេនឹងសួរស្ដាប់កាច់ពីសាបាទតាមម៉ាឡេដល់អត់ទេមកទូនឯងចាប់ពីទៅបញ្ញារេអត់ហើយរេអត់លឺអត់ខ្លាហាបាត់ហើយស្នាមឡណារបស់រស់ជាតិបាទឯអាស្នាមបាយស្នាមបាត់ហើយរបស់សាម៉ាឡេវិញបាទដួចង្អាប់ទៅសោះបាទបាយហើយអត់ហើយទេអត់ហើយទេបាទជុំជុំបាទអរាប់សិនសិនមួយមកដៃវិញវិញនេះថាបាទកាប់កាប់ទូនកាប់មុខទៅក្រោយមកបាទបើរាញាកាឃើញអត់ស្រួលគាត់សិនបាទដើម្បីឲ្យកីឡាករសម្រួលអារម្មណ៍បាទនឹងណូបាទតើនឹងណូបាទប្រកួតបានទៀតឥឡូវប្រកួតបន្តទៀតហើយបាទគូនេះមិនលេងសើចទេបាទ
ប់31ដល់9 10ឆ្នាំ3 10ឈ្មោះដៃគូត្រឡប់ជគុំស្ដាប់2ជគុំរបស់សាមលេជគុំតែងមកទឹកតែងរបស់សាមលេ2របស់រូជាវិញដែរបាទធ្វើតាមដៃនេះឲ្យគាត់ស្ដាប់របស់សាមលេចំណាប់ដៃស្ដាប់សាមលេសាប់លោកជគុំ2 3 4 5 6 7ជគុំអូយបាទរាប់ម្ដងទៀតបាទ1កសោរាប់ទៀតហើយរាប់ទៀតហើយតែបើប្របីទេគុំបាញ់មិញនេះគឺថាបើមិនរាប់ក៏ប្រហែលដែរ4ព្រោះអត់តតែរួចផង6 6ហើយ7 8អូសមារោជាតិបាទថ្ងៃនេះប៉ះនិយាយថាសោះច្បាស់ហើយបាទធ្វើការធ្ងន់មួយដែរបាទសោះច្បាស់ហើយគ្លៀមជិះជំនះហើយគាត់ឆ្វេងរួចជាតិកណាត់ដៃស្ដាំគាត់ឆ្វេងរបស់រួចបាទលេចាប់ហើយព្រោះដែរឲ្យជិះកែរបស់រួចជាតិជិះចូលរបស់បាលេជិះទៅជិះទៅមកក៏ពេលរើប្រាប់រួចជាតិជិះគុំឆ្វេងរបស់សមារួចជាតិកែតបរបស់បាលេកែសោរបស់រួចជាតិវិញកែស្ដាំដូចគ្នាចូលវាយតែមួយលោកបែបណាអូយត្រង់តែថាវាយច្រើនក៏បាត់ពីសោជំនាញក៏ច្រើនដែរបាលេយកទស្សនៈកម្ពុជាទៀតបាទរូជាចូលទៅសងសឹកវិញហើយតាមអបគប់ជាជាប់របស់សាមលេបាទចំពោះដៃឆ្វាយខ្វាត់ចោះចំពោះនេះតារៀនអោបាទចាប់ដៃជួយចាប់ដៃសាមរូជាចាប់ដៃនេះនេះបាទមកហើយជួយចាប់ចាប់ដៃពៀតទៅវិញតាមមកត្រូវទេតាមមកសាមលេអោសាមលេក៏ជាយឺតដែរក៏ដោយបាទទឹកទៅធ្វើសើបអូនតែចាប់ទៀតចង់ដាច់ណាដែរអូយបាទកៃសាមលេសមរជាតិចូលទៀតបាទតាមអត់បោកទៀតបោះជុំសាមលេបាទតែជៀសមកហើយកៃអូបាទចូលទៀតសាមលេបោះហើយអូយបាទពេញចាប់ក្មេងបាត់ចាប់បាត់ហើយបាទជើងសាមលេអត់ត្រូវបាទសមរជាតិសមរបស់ប្រជាតាមទឹកចាប់ចាប់ហោអូសាមលេប្រាល់មួយកដាដដែលកដាលមួយកដាដដែលនៅចង្វាក់ត្រូវអូយគុកគ្រាសមរជាតិកដៅមើលសាមលេកដៅតើទៅតាមនេះនេះអូហើយទឹកនេះបាទទឹកនេះមរណាហើយបើសិនជាគេគ្រប់គ្រប់មកគេកំពុងឌូហើយបាទនាទីជើងទៀតសាមលេចុះជួយកែស្ដាប់ហើយរជាតិកែឆ្វេងសាមលេកែឆ្វេងតោះទៅតាមលេបាទមកគូគៀតបោះជួយកំហងទៅតោះទៅបាយចេញបាទធ្វើវែងទៅបាក់ចង់អានអានបាទឈ្មោះវាយចង់ហោះអញ្ចឹងវាយតែកំហងគឺតែឡងទៅបាទមកគូកំហងចូលជួយចូលជួយកែជួយបាទរួចកែឆ្នាំទៅទៀតបាទកែឆ្នាំទៅបោះកែជួយរបស់អឺមកគូគៀតវិញបាទណាជំនិតបោះកែទៅក្រោយមកគូគៀតសាមលេវាយតែជួយសម្ងាត់ទៀត48វិនាទីអាចសន្លប់ដែរបើសិនតែវាយត្រូវបាទវាយមិនត្រូវតែនិយាយថាមិនសន្លប់ទេបាទចូលទៀតសាមលេដូចចង់បាក់ស្មាតហើយទឹកនេះជួយស្ដាំកណ្ដាប់ដៃត្រង់ស្នូចាប់អោបជគុំបបលេជគុំជួយរបស់រស់ជាតិជគុំស្ដាំជគុំជួយជគុំស្ដាំជួយរបស់សាមលេតែតែចាក់បានតែសាសាទេបាទចាក់មិនពេញគោដៅចាក់មិនពេញកម្លាំងចាក់ចូលចាក់ឡើងតែចាប់អាប្រដាប់ការពារអាលៀកផ្លោកបាត់ហើយអាលៀកផ្លោកចាក់ខាងពីអូយខាងពីអូយ
រួចជិតបាល់កាយដល់តែមើលលោលោពីណានេះតែមើលតារាប់ម្ដងមានព្រៀបហើយបាល់កាយបាត់លើកាយជួយបាត់លើរួចជិតដាក់ចូលនេះបាទគូក៏ក្រៅសងមានតែម្ដងគូទី2នេះបាទរំជួយដល់បន្ទឹកទី2មកទឹកទី1មិនបានទេដល់ទឹកទី2ទឹកទី3នៅគូសមរម្យគ្នាមែនទេបណ្ដាក្អមនៅរាប់2ដងហើយទឹកទី2បាទតែទឹកទី3ចាប់ព្រៀបបាទបង្គោលក្រអមសម្អាងនោះជាដែរដល់បន្ទឹកទី3នេះឥឡូវជំនួសទឹកទី4កញ្ញាកដាក៏លោកជួនសំណែនមកបញ្ជូនដល់គូបូតាខាងពេញកម្លាំងបាទឥឡូវនេះកដាមានបងស្រីមួយដែលគាត់មកទេសនាប្រគួតផ្ទាល់គាត់ពេញចិត្តបានតែប្រគួតកីឡាករទាំងពីររូបនេះគាត់ថាប្រគួតអសមត្ថភាពហើយអញ្ចឹងឧបត្ថម្ភដល់កីឡាករទាំងពីរនេះម្នាក់បាត់ដុល្លារចាយលេងបាទឥឡូវបន្តការប្រគួតទៀតទឹកទី4អាយ៉ាសមារោជឿនេះរត់ទៅជួកែងបាទកណ្ដាប់ដៃទៅមកបាទដៃជួយឲ្យមែនទេរបស់អូសាមលេបាទសាមលេនេះគឺនៅស្វាយរឿងនេះមិនមែននៅផលូវីទេណាគាត់ណាឈ្មោះអាមិនអីមិនទៅហើយសមារោជាតិមិនហើយអញ្ញាកណ្ដាកំពុងទៅសួរបាទបាក់បាទដូចជាមានបញ្ហាបញ្ហានោះមិនដឹងថាស្អីគេព្រោះឥឡូវនេះកំពុងតែបាញ់កាមេរ៉ាមើលមើលឃើញទេបាទឥឡូវមកបាទសំភីសិនបាទសំភីសិនមើលមើលបាទមិនដែរលបូតក៏ចាប់ឬក៏មិនឬក៏ចោះចាញ់មកខ្លួនដាក់ស្នាប់ដៃហើយបើហើយហើយមកទៅបាទបាទគឺសម្រាប់ទៅលើចៅក្រមសិនបាទមិនទាន់ហ៊ាននិយាយទៅមើលមើលបាទពុំអាចជួចចិត្តផងបាទអូចុះទៅលើសងវាទៅហើយបាទឧបត្ថម្ភចប់តែម្ដងបាទអត់ទៅជាមួយមកធ្វើរួញបាទអបកូនគេរំមែនតើមកផងសាមលេនេះមកទស្សនកជនឃើញហើយបាទក្រហមសម្រុកដែរសម្រុកអត់ទៅចោះទៅឥឡូវទៅខ្លួនឯងសម្រុកមិនទៅទៅខ្លួនឯងបដោយបង្គោលខៀវកីឡាករផងសាមលេឈ្នះកីឡាករបង្គោលក្រហមដោយកីឡាករបង្គោលក្រហមបាត់បង់ការប្រកួតនៅក្នុងទឹកទី4